ជំរាបសួរបងបងបាទសូមស្វាគមន៍មកកាន់ PJ សាខាខេត្តព្រះសីហនុថ្ងៃនេះគឺយើងចូលឈុតធំទៀតហើយបងបងបាទចឹងថ្ងៃនេះយើងនៅតែមាន team Ford Ranger មកដូចគ្នាបាទចឹង team Ford Ranger ថ្ងៃនេះគឺយក film ការពារទឹកថ្នាំមកជុំជាមួយនឹង UV មកជុំបូកថែមជាមួយនឹងកញ្ចប់ពិសេសយកទៅលើកម្រាលជើងមួយឈុតទៀតបាទបាទបងបងអញ្ចឹងនៅខាងក្នុងបាទខាងក្នុងគឺសុទ្ធតែឡានដែលត្រៀមនឹងបិទ UV ក៏ដូចជា film ការពារទឹកថ្នាំអញ្ចឹងមួយនេះបាទ Civic old school old school ថ្ងៃនេះគឺបិទ film អូបិទ UV មកជុំហ្មងបាទអញ្ចឹងឥឡូវកំពុងតែសេរីបក UV ចាស់យ៉ាងបង UV ចាស់បាទអញ្ចឹងឥឡូវយើងកំពុងតែសេរីបក UV ចាស់ហើយកាត់ UV បដាបដា with UV បាទ3សន្លឹកមុខអញ្ចឹងថ្ងៃនេះបងប្រុសយកមកធ្វើការបិទ UV 3សន្លឹកមុខបាទអញ្ចឹងថ្ងៃនេះ UV ច្រើនហើយ BYD BYD ដែរនៅក្នុងវីដេអូកាលពីម្សិលមិញបងបងបាទដែលនៅខាងក្រៅឥឡូវនេះគឺបានចូលមកដល់ខាងក្នុងហើយហើយយើងក៏បានដោះដៃទ្វារដែរបងប្រុសថាឲ្យដោះដៃទ្វារបាទដោះតែដៃទ្វារបានហើយអញ្ចឹងឥឡូវយើងធ្វើការបិទ UV មុនហើយទៅទៀតគឺយើងបិទ film ការពារទឹកថ្នាំបាទបងបងហើយនៅពីខាងក្រោយខ្ញុំនេះសុំលាក់តិចសិនបាទសុំលាក់តិចសិនយើងបង្វែរមកមើល Ford Ranger វិញបាទអូបាទអញ្ចឹងបងបង Ford Ranger Ford Ranger Ford Ranger មូលហេតុអីពិសេសដែលចង់ឲ្យបងបងបានឃើញបាទអញ្ចឹងយើងបានបិទរួចរាល់ film ការពារទឹកថ្នាំជាមួយនឹង UV ហើយខាងក្នុងបាទបងកម្រាលជើងអញ្ចឹងបាទកម្រាលជើងបានដាក់រួចរាល់បាទអញ្ចឹងបងប្រុសមិនធំតែយកកម្រាលជើងទេថែមទាំងយកកម្រាលតាប់ឡូទៀតបងបងអញ្ចឹងសាច់កំណាត់កណាត់តាប់ឡូគឺបាទរោមខ្លី smooth អែមបាទបាទអញ្ចឹងគឺថាពេញហាងថ្ងៃនេះហើយនៅខាងមុខក៏យើងមានម៉ូតូមួយគ្រឿងដែរអឺគប់បិទផ្លាស្ទីនបងបងបិទផ្លាស្ទីនបាទហើយសម្រាប់នៅចិត្តចិត្តនេះនៅគៀកគៀកដៃនេះខ្ញុំសូមនិយាយនៅវីដេអូបន្តបាទបាទបងបងអញ្ចឹងបាទគឺថាថ្ងៃនេះទាំង film ការពារទឹកថ្នាំក៏ដូចជា UV គឺពេញហាងតែម្ដងបាទអញ្ចឹងសម្រាប់បងបងបាទដែលចង់ធ្វើការបិទ film ការពារទឹកថ្នាំក៏ដូចជា UV បងបងអាចធ្វើការកក់ពួកយើងមុនបានបាទមូលហេតុដោយសារតែបាទ4គ្រឿងបាទ4គ្រឿងនេះគឺសុទ្ធតែបងបងកក់ទុកមុនទាំងអស់បាទអញ្ចឹងបើសិនជាបងបងបាទចង់បានពេលវេលាឲ្យកាន់តែឆាប់រហ័សបងបងអាចធ្វើការកក់បានបាទបងបងអញ្ចឹងវីដេអូបង្ហាញបាទមានត្រឹមប៉ុណ្្នេះទេគឺយើងនឹងជួបគ្នានៅវីដេអូឡាបិទបដូរពណ៌ជម្រាបលា។